ចាសូមជម្រាបសួរបងប្អូនក្នុង Facebook ទាំងអស់គ្នាជាមួយនឹងប្រសាងដែលមានវត្តមានក្នុង Facebook ដែលគូជាទីគ្រប់សការៈរបស់នាងខ្ញុំខ្ញុំក៏សូមណែនាំខ្លួនឯងដែរខ្ញុំឈ្មោះសុខិនខ្ញុំជាអ្នកដែលមានទឹកចិត្តឈឺឆ្អែលស្រឡាញ់ប្រទេសជាតិនិងគាំទ្រភាពយុត្តិធម៌ដូច្នេះខ្ញុំក៏សូមឆ្លើយតបទៅនឹងអប្សរា Net ដែលបាននិយាយមកតាមរយៈកញ្ញាខេមរាថាការបាតកម្មរបស់បងប្អូនកម្មការនីទាំងអស់នោះគឺមានការប៉ះពាល់និងស្ទះចរាចរណ៍និងរំខានដល់ការរស់រានរបស់បងប្អូនប្រជាពលរដ្ឋដងផ្លូវប៉ុន្តែបងស្រីខេមរាគាត់និយាយដូចជាលំអៀងពេកហើយនឹងខុសនៅគោលការណ៍ដែលប៉ិតប្រកាសគឺបងប្អូនប្រជាពលរដ្ឋគឺគាត់គ្រប់គ្រងគាត់ស្វាគមន៍តាមដងផ្លូវគាត់មិនមានការធន់ទ្រាំទេគាត់សង្ឃឹមថាគាត់នឹងជឿជាក់លោកកម្មកកម្មការនីនឹងអាចដំណើរប្រាក់ខែបានហើយបងស្រីក៏សូមមើលនៅស្ថានភាពពិតប្រាកដកុំកុហកហើយក៏កុំបោកប្រាស់ខ្លួនឯងបន្តទៀតអីចំណុចមួយទៀតដែលបងនិយាយថាប្រាអំពើហិង្សាក្នុងការបដកម្មនោះបងឃើញទេបងបងកម្មការនីទាំងអស់នោះគឺគាត់ដើរតាមដងផ្លូវជាកម្មវិធីរបស់ពួកគាត់ជារៀងរាល់ថ្ងៃប៉ុន្តែការដែលមានអំពើហិង្សាកាលឡើងតើមកពីអ្វីមិនមែនបងប្អូនកម្មការនេះទេគឺបងប្អូនខាងដីបង្កប់ដែលរងគ្រោះដោយអយុត្តិធម៌ដែលមានការបណ្ដេញពួកគាត់ចេញដោយគ្មានការអោសំឡងដោយត្រឹមត្រូវពួកគាត់បាត់ដីបាត់ផ្ទះត្រូវយកអត្រាក់តើដើម្បីឈប់ផ្ទះគាត់នៅពេលនោះហេតុអីក៏បងមិនបានមើលបងជាអ្នកសារព័ត៌មានដែរចំពោះបងខេមរាបងមានការយល់ច្រឡំច្រើនណាស់បងត្រូវដឹងថាអំពើហិង្សាកាត់ឡើងបានទេបើសិនជាតែម្ខាងត្រូវតែមាន2ខាងបើសិនជាខាងបងបងកងប្រដាប់អាវុធគាត់មិនមែនផ្ដាំមុនទេនោះបងប្អូនខាងប្រជាពលរដ្ឋគាត់មិនធ្វើដែរគាត់ខ្លាចបំផុតអំពើហិង្សាពីព្រោះគាត់បាក់ហើយប្រទេសជាតិរបស់យើងដែលតែនៅក្រោមអំណាចនៃគាត់របស់គេគំនិតរបស់គាត់ចិត្តរបស់គាត់ខ្លាចភ័យខ្លាចគ្រប់សំណងភ័យខ្លាចនឹងការរងគ្រោះប៉ុន្តែបងខេមរាបងនិយាយហាក់ដូចជាបងប្អូនដីធ្លីបង្កក់នោះគាត់ចង់មានណាចង់ឈឺខ្លួនណាចំពោះបងវិញបងចង់ឈឺទេបងក៏ជាកូនខ្មែរដែរឈ្មោះបងសុទ្ធតែជាខេមរាប៉ុន្តែបងមិនយល់អំពីអត្ថន័យរបស់ឈ្មោះបងទេចំណុចមួយទៀតបងនិយាយថាខុសច្បាប់តាមទំនឹងចិត្តមនុស្សគ្មានសិទ្ធិក្នុងការទាមទារច្បាប់ទាមទារនូវសិទ្ធិសេរីភាពរបស់ខ្លួនទេមែនទេបងបងពុនពលរករទាំងអស់ទាំងកម្មការនីទាំងគ្រូបង្រៀនទាំងបងប្អូនដែលមានគ្រោះថ្នាក់ដីធ្លីទាំងអស់នោះតើគាត់គ្មានសិទ្ធិក្នុងការទាមទារនឹងយោបល់ដែរគាត់និយាយថាដល់គាត់យល់ឃើញថាវាមិនសមស្របនឹងអ្វីដែលគាត់ទទួលបានហើយដើម្បីគាត់គ្មានសិទ្ធិបងខេមរាបងសង្កេតពីដែលបងនិយាយឲ្យច្បាស់ចំពោះរឿងនេះវាមិនសមស្របទេបងនិយាយថាខុសច្បាប់តាមទំនើងចិត្តបងច្បាប់មានទេចំពោះដែលជនជាតិយួនមកហាមឃាត់ប្រជាពលរដ្ឋខ្មែរនៅព្រំដែនមិនឲ្យធ្វើប្រឡាយបង្ហូរទឹកចូលស្រែធ្វើឲ្យស្រូវទាំងអស់ខូចដំណាំទាំងអស់ត្រូវរលួយត្រូវខូចទាំងអស់ហេតុអ្វីក៏កងអាជ្ញាធរវៀតណាមយួនទាំងនោះវាមានអំណាចវាមានសិទ្ធិមកក្រោកសង្កត់លើដីជនជាតិខ្មែរទៅវិញដីខ្មែរប្រជាពលរដ្ឋខ្មែរជាអ្នកដាំជាអ្នកធ្វើហេតុអ្វីក៏វាមកហាមសិទ្ធិបាយទៅមើលខាងព្រំដែនវាវិញទៅមើលខាងទឹកដីវាវិញតែយើងឃើញវារីកចម្រើនទាំងដំណាំទាំងស្រូវទាំងប្រឡាយ
ទាំងម៉ាស៊ីនបូមទឹកគឺមានគ្រប់បែបគ្រប់យ៉ាងចុះហេតុអីក៏ប្រទេសយើងដីយើងយើងគ្មានសិទ្ធិបងខេមរ៉ាបើសិនជាបងធ្វើការគន់ទៅយកប្រាក់ខែបងអាចយកប្រាក់ខែគេសិនតែបើសិនជាបងគ្មានឱកាសរកការងារផ្សេងបន្តែសូមបងយល់ថាការលំបាករបស់បងប្អូននៅព្រំដែននោះវាលំបាកប៉ុណ្ណាបងស្ដាប់ព័ត៌មានទេឬក៏បងគ្រាន់តែបំពេញម៉ោងធ្វើការរបស់បងដើម្បីយកប្រាក់ខែចាយបងគិតថាគ្រួសារបងរស់នៅសុខសប្បាយរហូតតែមែនទេបងមិនដែលគិតថាបងនឹងមានថ្ងៃណាមួយលំបាកដែលត្រូវគេជួយទេចំពោះព្រះសង្ឃវិញក៏បងលោកយកមកនិយាយដែរព្រះសង្ឃអពុនទីងគាត់ជាព្រះសង្ឃម្នាក់ដែលអញ្ញាអនាថាពីដំបូងមកគាត់ជាបណ្ឌិតសាស្ត្រាចារ្យនៅសាលាបញ្ញាសាស្ត្រគ្រាន់តែគាត់ចូលរួមសកម្មភាពជាមួយនឹងសង្គមដែលមានភាពអយុត្តិធម៌គឺនាយកសាលាបញ្ឈប់គាត់ប្រាក់ខែគាត់រាប់ពាន់ដុល្លារគាត់សុខចិត្តបោះបង់ចោលដើម្បីយុត្តិធម៌ប្រទេសជាតិយុត្តិធម៌សង្គមភាពអយុត្តិធម៌គាត់ឈឺឆ្អែតណាស់គាត់មិនអាចសោយសោករស់នៅតែម្នាក់ឯងជាប្រសង់ដែលអង្គុយឃើញអ្វីទាំងអស់ប៉ុន្តែបាត់ភ្នែកមិនឃើញសូមខ្ញុំសូមសរសើរដល់ប្រសង់អពុនទីងហើយខ្ញុំសូមប្រាប់ដល់បងខេមរ៉ាថាបងយល់ខុសហើយប្រសង់មានការហ្វឹកហាត់ពីណាមកព្រះសង្ឃមានការឈឺចាប់ជាមួយសង្គមដែលធ្វើបាបប្រជាពលរដ្ឋយកដីគេហើយបែរជាមិនអស្ចារ្យឲ្យគេនៅពេលគេមកដុតកង់ឡានដើម្បីសុំការទានទាដើម្បីសុំការដោះស្រាយ8,000ដុល្លារមួយនាក់ចុះហេតុអីក៏សាលាក្រុងភ្នំពេញមិនចេញដោះស្រាយបែរជាឲ្យបងពាក់មុខខ្មៅឲ្យខ្មៅមកដោះស្រាយជំនួសហើយបងនិយាយថានៅពេលដែលអ្នកដែលមានអំពើហិង្សាបែបជាមានគេលើកដៃសុំសម្ពះសុំការធ្វើអន្តរាគមតើនោះបងដឹងទេហេតុអ្វីគឺគេចង់ធ្វើអន្តរាគមគុំឲ្យមានការអំពើហិង្សាប៉ុន្តែដោយសារអាជ្ញាធរពេលនោះគឺមានបានចាប់កម្មករចាប់នៅបងដែលបានតតវ៉ានោះនៅក្នុងប្រមាណអ្នកដែរទៅបានជាមានការតស៊ូឡើងវិញដើម្បីឲ្យនេះទៀមទាឲ្យមានការដោះស្រាយបងប្អូនដែលនៅក្នុងនោះឲ្យចេញមកវិញទើបមានអំពើហិង្សាកើតឡើងបងក៏ជាអ្នកសារព័ត៌មាននៅទីនោះដែរចុះហេតុអីក៏បងបំភ្លៃអ្វីដែលបងឃើញទៅវិញខ្ញុំសូមប្រាប់ចំណុចផ្សេងទៀតសរុបសេចក្តីគឺបងមិនធ្លាប់មានការឈឺចាប់ពីព្រោះបងមិនបានរស់នៅក្នុងមជ្ឈដ្ឋានដែលទទួលការគេចសង្កត់ពីព្រំដែនអញ្ញាធម៌ប្រទេសផ្សេងដោយសារតែបងគ្មានបទពិសោធន៍រស់នៅតាមព្រំដែនប៉ាម៉ាក់បងពុំមានបរិណាសុខសប្បាយនៅភ្នំពេញឬក៏នៅកន្លែងណាដែលសុខសប្បាយហេតុនេះហើយបានជាបងគិតថាវាមិនយុត្តិធម៌វាមិនសមក្នុងការដែលបងប្អូនជាពលរដ្ឋនៅតាមព្រំដែនមកតវ៉ាដើម្បីសុំនៃការយុត្តិធម៌ឡើងវិញពួកគាត់មិនហ៊ានទេប៉ុន្តែដោយសារតែមានការលើកទឹកចិត្តទើបពួកគាត់ហ៊ានប្រឈមមុខអ្វីដែលគាត់នឹងទទួលគឺភាពអយុត្តិធម៌នោះគាត់ហ៊ានប្រឈមមុខគាត់ហ៊ានតវ៉ាខ្ញុំសង្ឃឹមហើយក៏គិតថាបងប្រហែលជាធ្វើតែតាមទូនទីក្នុងការងារតែប៉ុណ្ណោះប៉ុន្តែបងខេមរ៉ា
លោកទុកចិត្តបងផងកុំលក់អត់ដល់មួយតែខ្លួនឯងអីហើយក៏សូមកុំធ្វើអ្វីជ្រុលដែលគិតថាប្តេជ្ញាផ្ដួលទៅខាងណាសោះបងត្រូវដឹងថាអ្នកដែលមានអំណាចធំនៅជួររដ្ឋាភិបាលដែលនៅក្បែរមន្ត្រីនៅក្បែរនាយករដ្ឋមន្ត្រីដែលបងនិយាយថាស្របច្បាប់នោះគេដឹងខ្លួនគេចង់ជួយប្រជាពលរដ្ឋគេចង់ជួយផ្លាស់ប្ដូរប្រទេសជាតិពីព្រោះគេឃើញភាពអយុត្តិធម៌ច្រើនណាស់នៅពីក្រោយខ្នងរបស់អ្នកដែលបងនិយាយថាស្របច្បាប់នោះខ្ញុំក៏សូមប្រាប់ដែរបើសិនជាប៉ុស្តិ៍ទូរទស្សន៍ក្នុងប្រទេសមិនហ៊ានសាយមានប៉ុស្តិ៍ផ្សេងទៀតដែលជាវិសុទ្ធសម្បោះឃុំគាត់នឹងចេញប្រតិបត្តិការធ្វើកតកម្មដើម្បីសុំដំឡើងស្គីតអធមមិនថានទៀតនឹងដើម្បីផ្សព្វផ្សាយទូទាំងប្រទេសជាមួយនឹងការបង្កើតនៅទូរទស្សន៍នៅក្នុងប្រទេសដើម្បីផ្សព្វផ្សាយឲ្យឃើញថាអ្វីជាការសអ្វីជាការខ្មៅអ្វីដែលជាមិនរំលងខ្ញុំសង្ឃឹមថាប៉ុស្តិ៍ទូរទស្សន៍ទាំងអស់កម្ពុជានឹងមិនអាចនិយាយជាការប៉ັດបានទេខ្ញុំគិតថាបងខ្លាចប៉ុន្តែបងទាំងអស់គ្នាសុំដឹងកុំលក់អដំក៏តែខ្លួនឯងអីមិនតែឥឡូវមានមួយហើយមានម្នាក់ដែលអាចតស៊ូបានគឺលោកអ៊ំមុំសំណងដងគាត់នឹងបង្កើតប៉ុស្តិ៍ទូរទស្សន៍ខ្ញុំនឹងគាំទ្រធ្វើកតកម្មដើម្បីបង្កើតប៉ុស្តិ៍ទូរទស្សន៍ដែលអត់រំអៀងមួយនេះហើយបកមកវិញចំពោះបងស្រីខ្ញុំលើកទឹកចិត្តបងស្រីបងនៅមានឱកាសច្រើនណាស់បងអាចផ្លាស់ប្ដូរអ្វីដែលបងយកចរន្តនោះមកជាការពិតវិញបានហើយបងអាចចូលរួមបានបើសិនជាបងមិនហ៊ានបងអាចលាក់មុខបានប៉ុន្តែបងសូមគុំនិយាយរិះគន់ដល់បងប្អូនខ្មែរយើងដែលធ្វើពុតបងនិយាយថាបងប្អូនខ្មែរធ្វើពុតមានល្បិចកិច្ចការបង្កើតឲ្យខាងកងប្រដាប់អាវុធតដែរដើម្បីថតសកម្មភាពប្រទេសដើម្បីផ្ញើទៅប្រទេសក្រៅប្រទេសក្រៅបងក៏រត់ទៅស្គាល់ពីការប៉ិតផោតាហេតុអ្វីបង្កើតនៅអំពើហិង្សានៅពេលនោះហើយបងក៏គួរតែគិតថារាជរដ្ឋមន្ត្រីសុខច្បាប់របស់បងនោះគាត់និយាយថាបាតដៃទី3របស់គាត់នោះគឺជាអ្វីគឺនឹងហើយដូច្នេះបងត្រូវសំចាំបងត្រូវស្វែងយល់ឲ្យច្បាស់បងជាបងខ្ញុំក៏ជាប្អូនខ្ញុំគិតថាបងនឹងយល់ច្រើនជាងខ្ញុំប៉ុន្តែបងមិនហ៊ានចេញមុខសំឡេងទៅចិត្តបងចេញឡើងដឹងខ្លួនឡើងខ្ញុំក៏សូមអរគុណហើយក៏សូមលើកទឹកចិត្តដល់បងបងកម្មការនីអ៊ំពូមីងដែលមានរងគ្រោះខាងដីធ្លីជាមួយនឹងគ្រូបង្រៀនដែលចង់ដំណើរប្រាក់ខែដែរហើយនឹងប៉ុស្តិ៍វិទ្យុសម្បុកឃុំសូមលើកទឹកចិត្តសូមឲ្យមានកម្លាំងឡើងតស៊ូឡើងខ្ញុំគាំទ្រខ្ញុំគាំទ្រអ្វីដែលជាសេចក្តីប៉ັດអ្វីដែលជាការយុត្តិធម៌សូមឲ្យបងប្អូនតស៊ូហើយនឹងជួយផ្លាស់ប្ដូរប្រទេសជាតិយើងដែលជាប្រទេសប្រជាធិបតេយ្យលីពណ៌នោះសូមផ្លាស់ប្ដូរមកជាប្រទេសប្រជាធិបតេយ្យដែលប្រកបប្រកបវិញសូមអរគុណច្រើនបងប្អូននៅ Facebook បើសិនជាឃើញហើយសូម Like និង Share អរគុណសូមជម្រាបលា